នៅដំណាំខ្ញុំដើមកង្កោះខ្ញុំហ្នឹងវាកំពុងតែខ្យល់មកទៅវាទុនកកសក់នៅកូនស្ពៃបងប្អូនណាកូនស្ពៃកំពុងតែរីកស្គុះស្គាយកសក់អីហ្នឹងទៅមិនបានដាំបងប្អូនអើយវាមិនសូវមិនទៅបានផលទេណាដាំពីប៉ោះហាត់ឆ្លោះឆ្លោះដល់ហើយ ជាមួយផ្លែវាដូចដើមដែរដល់អត់មើលផ្លែវាដូចដើមអីអត់រើនេះក្រោយផ្ទះខ្ញុំបងប្អូនណាដូចខ្ញុំនិយាយចឹងណាព្រៃក្បែរនេះយើងមើលទៅគយគុណទៅវាឃើញខ្យល់ទៅល្វិចទៅឃើញស្រុកយើងទៅដើរបេះអឺដើរបេះលឹកបាសការសម្លឹកអឺណាបងប្អូននេះមើលទៅនេះ អានេះជាកន្លែងក្រោយផ្ទះខ្ញុំហ្នឹងគឺអត់មានផ្ទះគេទេគឺគេហៅថាកន្លែង power ខ្សែភ្លើងធំធំហ្នឹងគេមិនឲ្យយើងធ្វើផ្ទះធ្វើអីនៅញ៉ៃញ៉ៃទេណាគេឲ្យយើងធ្វើផ្ទះអីញ៉ៃញ៉ៃទេគឺផ្ទះវាមានកន្លែងគេសង់ផ្ទះសង់អីវាមានកន្លែងគេត្រឹមនេះទេណាគេឲ្យយើងសង់យើងផ្ទះវាមានតែមួយជាហ៊ានខាងនោះទេផ្ទះវាមានខាងនេះសួរពីអូននេះចឹងមានប៉ុណ្ណឹងឯងបង្ហាញរូបភាព។